ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាំមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាចប់មុខមាត់ប៉ិតគ្មានក្រែម្សៅរបស់ BTS ត្រូវចុងគុកបង្ហាញតិចគ្មានសល់តាមរយៈស្នាដៃវីដេអូថ្មីចាសសមាជិកពើកេរបស់ BTS តែងតែបង្ហាញស្នាដៃកាត់តវីដេអូជូនអ្នកគាំទ្រកំសាន្តចិត្តជារឿយៗហើយម្សិលមិញចាលោកបានពលមកម្ដងទៀតនាំទាំងវីដេអូថ្មីកាន់តែពិសេសពីសមាជិក BTS ទាំងអស់ចានៅថ្ងៃទី1ខែតុលាជង្គុកបានបង្ហោះវីដេអូ GCF ចាគឺ Golden Closet Film ចាមួយថ្មីពេលដែលក្រុមរបស់ខ្លួនធ្វើដំណើរទៅកាន់ទីក្រុង Newark ចារដ្ឋ New Jersey សហរដ្ឋអាមេរិកកាលពីពេលថ្មីថ្មីនេះកូពីវីដេអូមុនលើកនេះជង្គុកបានផ្ដិតយកសកម្មភាពសមាជិកទាំងអស់នៅក្នុងពេលញ៉ាំបាយការហាត់សមសម្រាប់ត្រៀមក្នុងការប្រគំតន្ត្រីពេលសម្រាប់នឹងសកម្មភាពផ្សេងៗទៀតចាក្រៅពីថតបានសកម្មភាពពិតទាំងនោះហើយវីដេអូរយៈពេល16នាទីនេះក៏បង្ហាញចាស់សំទោបង្ហាញច្បាស់ពីមុខពិតមិនប្រើក្រែម្សៅរបស់សមាជិកទាំង7ដែរ